ព្រះកាំងរណាសំដែងធំពីព្រហ្មពពួងសัตว์ការវិបត្តិចិត្តវឹកវងងឹតអត់ឈប់ឈរខំត្រដខ្ញុំតន់ណាមានផ្លូវអត់ពន់លីរុងទាំងឈើប្រួងអន្ធកាបងហាញផ្លូវសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនា